ហើយដល់ពេលលោកទៅគង់ក្រោមដើមឈើហើយដើមឈើនឹងសុទ្ធតែជាលំនៅរបស់ពួករុក្ខទេវតាហើយពួករុក្ខទេវតាខឹងព្រោះតែកាលណាលោកទៅគង់ពីក្រោមទៅគេមិនហ៊ាននៅពីលើពេលមុនចូលវស្សាមិនតាន់អីដល់ពេលចិត្តចូលវស្សាមកដល់ចេះតែគិតថាបើសិនជានៅសុខស្រួលលោកនឹងនៅនឹងអត់ទៅវិញទេអញ្ចឹងកំឡាលោកខ្លះទៅក៏ឲ្យលោកឃើញជាក្បាលខ្លះឃើញជាសាកសពខ្លះឃើញដាច់មកកណាត់ខ្លួនខ្លះធ្វើសម្លេងចេះចោលឲ្យលឺទៅលោកពិបាកទ្រាំលោកក៏ចេញពីតំណែងទៅគាល់ព្រះសម្មាសម្ពុទ្ធអាការធ្វើរបស់ពួកអមនុស្សហ្នឹងឯងដែលយើងនិយាយថាខ្មោចលងប៉ុន្តែពិតខ្មោចអត់ចេះលងផងតាមពិតពួកអមនុស្សឬក៏ពួករុក្ខទេវតាហ្នឹងដែលវាមានចិត្តមិនល្អពេលខ្លះដល់តែពេលទៅជួបព្រះអង្គទៅបានព្រះអង្គក្រាបទូលព្រះអង្គសពគ្រប់ទៅបានព្រះអង្គត្រាស់ថាមកពីអ្នកទាំងឡាយមិនយកអាវុធទៅការពារខ្លួនហើយបានវិខោឮថាអាវុធចឹងចង់បានដែរដល់អាវុធរបស់ព្រះអង្គសម្ដែងពីមេត្តាធម៌មានករណីយមតកុសលេនយន្តังសន្តังជាដើមនឹងប៉ុន្តែក្នុងន័យដែលសរុបមកនឹងគឺបើកចិត្តស្រឡាញ់បើកចិត្តស្រឡាញ់ចំពោះសពសត្វទាំងអស់ពាក្យសពសត្វទាំងអស់នឹងព្រះអង្គឲ្យចម្រើនសេចក្តីស្រឡាញ់ចំពោះសពសត្វទាំងអស់នឹងជាសត្វតូចសត្វធំសត្វជើង4សត្វទ្វេបាទជើង2សត្វអត់ជើងជាសត្វល្មូនឬក៏សត្វមើលឃើញសត្វមិនមើលមិនឃើញអីទាំងអស់នឹងដល់យើងសិក្សាអំពីក្តីស្រឡាញ់របស់សត្វនឹងឲ្យយល់ថាសត្វទូបីជាមានលក្ខណៈបែបណាមានរាងរូបបែបណាប៉ុន្តែរបស់ជាទីស្រឡាញ់របស់សត្វនឹងគឺជីវិតរបស់ខ្លួនឯងឧទាហរណ៍ដូចយើងខ្លាចឆ្លើងឬក៏ខ្លាចដង្កូវអញ្ចឹងប៉ុន្តែសួរដង្កូវវាខ្លាចខ្លួនវាទេអត់ទេវាស្រឡាញ់ខ្លួនវាទូបីយើងមកអួតថាមនុស្សរាងស្អាតបវរកញ្ញាអីទៅពងអួតដង្កូវបើដង្កូវមើលវាស្រឡាញ់តែខ្លួនវាស្រឡាញ់តែគ្នាវានឹងពាក្យថាសត្វលោកគ្មានស្រឡាញ់អ្វីជាងស្រឡាញ់ខ្លួនហ្នឹងគឺខ្លួនរបស់វាហ្នឹងមិនមែនដង្កូវមកស្រឡាញ់មនុស្សឬក៏មនុស្សទៅស្រឡាញ់ដង្កូវឯងមែនទេហ្នឹងចឹងហើយវាត្រូវការជីវិតចឹងហើយយើងផ្ដល់សេចក្តីស្រឡាញ់ហ្នឹងឲ្យគេឲ្យជីវិតគេឲ្យគេរស់នៅបានសុខហើយរបៀបជាស្រ័យវាគាំងអ៊ីនធឺណិតមកផ្លេតកាំងមួយផ្លេតដោយសារអ៊ីនធឺណិតហ្នឹងហើយនិយាយពីភិក្ខុទាំងអស់ហ្នឹងនៅពេលដែលទៅរួចរៀនដេញការចម្រើនមេត្តាពីព្រះសម្មាសម្ពុទ្ធមកវិញហើយហ្នឹងព្រះអង្គអត់ឲ្យគិតទៅរកកន្លែងណាផ្សេងឲ្យទៅកន្លែងដដែលហ្នឹងអញ្ចឹងបើបញ្ហាវាកើតតណាទៅដោះស្រាយនៅតណឹងដល់ពេលឃើញលោកមុនចូលទៅពួកទេវតាពួករុក្ខទេវតានឹងភ័យមកហីលោកនេះមកដល់នេះមិនចេះឯងដេញប៉ុណ្ណឹងរត់ទៅឥឡូវទៅជួបព្រះលីមកវិញមិនដឹងថាបានស្អីមកទេក្នុងសង្ស័យថាបានមុនប៉កែឬក៏បានស្អីស្អីមកកំចាត់ឯងចោលពីហ្នឹងក៏មិនដឹងភ័យខ្លួនអញ្ចឹងប៉ុន្តែដល់ពេលអញ្ចឹងតាមមើលប្រយ័ត្នប្រយែងមែនទែនទៅលោកនឹងចង់ធ្វើអីបានលោកបែកគ្នាទៅ
អង្គុយនៅទីដែលលោកចម្រើនធម៌មួយអង្គចឹងទៅមុននឹងលើកធម៌ឡើងចម្រើនលោកក៏ផ្សព្វផ្សាយមេត្តាធម៌នឹងដោយពោលវាចាឮឮថាសពសត្វទាំងឡាយទុបីជាសត្វតូចសត្វធំសត្វមើលឃើញសត្វមិនមើលឃើញអ្នកស្រឡាញ់ជីវិតរបស់អ្នកយ៉ាងណាអ្នកចង់បានសេចក្តីសុខយ៉ាងណាសូមឲ្យសត្វទាំងអស់នោះដល់នៅសេចក្តីសុខរៀងរៀងខ្លួនប៉ុណ្ណឹងជាដើមមានន័យច្រើននៅក្នុងហ្នឹងប៉ុន្តែក្នុងអត្តន័យអញ្ចឹងដល់ពេលលោកគេមិនដឹងថាជាការផ្សាយមេត្តាអីទេគេស្ដាប់ឮថាលោកឲ្យពួរគេដើម្បីឲ្យគេហ្នឹងវាបានសុខក៏គិតខ្លួនឯងទីគិតទៅឯងជាសត្វកំរក់ជាសត្វអាក្រក់លោកម្ចាស់ទាំងអស់នេះមានបតីល្អដល់ម្លោះឯងធ្វើបាបលោកដល់តែម្លឹងហើយលោកមកឲ្យពួរឯងឲ្យបានសុខទៀតហើយបើឯងហ្នឹងមិនទៅសុំទោសលោកឬក៏មិនធ្វើអ្វីមួយយ៉ាងទេមិនគួរសត្វជាសត្វមិនល្អអញ្ចឹងទៅក៏បង្ហាញខ្លួនទៅថ្វាយអង្គមលោកសុំទោសសុំអីមិនត្រឹមតែប៉ុណ្្នឹងជួយបំរើលោកទៀតផងពួករុក្ខទេវតាឯហ្នឹងអញ្ចឹងអាត្មាប្រើវិធីតិចល្អជាងផ្ទុយពីចិត្តារបស់អាត្មាបើចិត្តារបស់អាត្មាប្រើវិធីក្តៅគាត់ចេះអាបល័យមន្តអាគមខ្លាំងខ្មោចលងអីហ្នឹងគាត់ប្រើវិធីកំចាត់ត្មងតាអាត្មាហ្នឹងឲ្យគាត់ឲ្យកពីមកអាត្មាទៀតតែអាត្មាអរៀនខុសពីតាតាប្រើក្បាច់រឹងអាត្មាប្រើក្បាច់ទន់ហ្នឹងឯងជាធម្មតាដល់ពេលគាត់ចាស់ទៅគាត់ខ្សោយកម្លាំងទៅពួកនឹងធ្វើបាបគាត់វិញការគាត់នៅក្មេងនៅកម្លាំងនៅថ្មិញនៅអីសោតច្បាស់ខ្លាំងប៉ុន្តែពេលគាត់ចាស់ទៅគាត់សោតក៏មិនសូវត្រូវអីអាបល័យនឹងក៏វាលែងសូវប្រកែទៅពួកនឹងធ្វើបាបគាត់វិញជួនកាលគាត់ដើររុញគាត់ចងាប់ចងិលក៏អត់ខ្លាចទេចិត្តាអាត្មាជាមួយពួកអមនុស្សជួនកាលគាត់អង្គុយនៅជាមួយយើងអញ្ចឹងគាត់ទាញកបិតដេញកាប់ពួកនឹងមកបឆោតគាត់លេងទៅកាប់ព្រៃកាប់អីឡើងអញ្ចឹងទៅដល់យើងធ្វើខ្លាំងគេក៏ចេះតែចង់លេងជាមួយយើងវិញប៉ុន្តែយើងផ្សាយមេត្តាធម៌ឲ្យគេបានសុខទៅធម្មតាតែយើងញឹមដាក់កញ្ចក់កញ្ចក់ញឹមដាក់យើងទៅធ្វើមុខយៈដាក់កញ្ចក់មកខ្ញុំឃើញយៈនឹងចឹងនឹងគិតថាប៉ុណ្ណឹងសំណួរនឹងហើយញាតិញោមនៅទីនេះអាចសួរបច្ចៈបានមកឲ្យអតិភិបឲ្យសិតបើសិនជាស្ដាប់ចំណុចណាដែលថ្មឆ្លើយគេមិនយល់អាចសួរបច្ចៈបានអញ្ចឹងណានឹងសំណួរមួយទៀតរបស់សុនសួស្ដីសួរពីខេត្តព្រះត្បែងកម្ពុជាក្រោមសួរថាតើកុលបុត្រទាំងអស់ធំឡើងចាំបាច់ត្រូវតែបួសមែនឬអត់នេះវាអត់មានកំណត់ទេនៅលើឧបនិស្ស័យនៅលើចំណងចំណូលចិត្ត ដែលយើងទម្លាប់ពីដើមមកដូចជាថៃអីថៃក៏ធ្វើតាមយើងពីមុនដែរថាកូនប្រុសត្រូវតែបួសរៀនអីចឹងណាអានឹងជាប្រពៃណីខ្មែរយើងទេតិចដាច់ទៀតទៅលើតើងមិញអូចឹងហ្នឹងហើយសំបីតែសម័យព្រះសម្មាសម្ពុទ្ធហ្នឹងក៏មិនមែនគេបួសទាំងអស់ដែរខ្លះគេអត់បួសអឺម
តាមឧបនិស្ស័យគឺចំណងចំណូលចិត្តដែលធ្លាប់សំមកនឹងប៉ុណ្ណឹងឆ្លើយប៉ុណ្ណឹងប៉ុន្តែខ្មែរយើងក៏បន្ថែមជំនឿខ្លះទាំងបួសអីបួសក្មេងសងគុណម្ដាយបួសផឹកសងគុណឪពុកហើយដោយយល់ថាម្ដាយនឹងគុណតិចជាងឪពុកអីអញ្ចឹងចេតថាពួកគុណមិនអាចយកមករាប់យកមកថ្លឹងយកមកអីបានទេវាស្រេចតែអ្នកណាមានសេចក្តីល្អច្រើនជាងនៅនឹងឲ្យមានគុណជាងពួកគុណវាចេញពីចិត្តល្អពីព្រមវិហារធម៌ឯគុណរបស់ម៉ែឪនឹងមាន2ប្រការហៅថាជាតិគុណហើយនឹងឧបការគុណជាតិគុណបើនិយាយពីជាតិគុណគណៈជាលក្ខណៈផ្ដាល់ជាកំណើតបើថ្លឹងទៅម្ដាយមានគុណច្រើនជាងក្នុងការទទួលទុក្ខលំបាកតាំងពីពោពោះតាំងពីស្អីស្អីមកសອບគ្រប់ហ្នឹងនៅក្នុងអនន្តរយកម្មក៏លោកបានចែកទោសទៅវិញបើយើងថ្លឹងទៅយើងដឹងថាបើសម្លាប់ទាំងពីរបើសម្លាប់ឪពុកផងសម្លាប់ម្ដាយផងទោសដែលឲ្យធ្លាក់នរកហ្នឹងគឺទោសសម្លាប់ម្ដាយមានន័យថាទោសសម្លាប់ម្ដាយហ្នឹងធ្ងន់ជាងមិនមែនថាទោសសម្លាប់ឪពុកហ្នឹងមិនធ្ងន់ទេធ្ងន់ដូចគ្នាប៉ុន្តែដល់ពេលសម្លាប់ទាំងពីរទោសដែលរុញទៅនរកហ្នឹងគឺទោសសម្លាប់ម្ដាយនឹងចឹងអឲ្យលោកឧទាហរណ៍ឲ្យយល់ទៀតថាបើវាពាក្យប៉ុណ្ណឹងគុណធម៌របស់អ្នកទាំងពីរនឹងទៀតបើសិនឪពុកម្ដាយទាំងពីរនឹងឪពុកជាអ្នកមានគុណធម៌ល្អជាមនុស្សល្អជាអ្នកមានសិលហើយម្ដាយជាមនុស្សមិនល្អទ្រុះសិលអីចឹងទៅបើសម្រាប់អ្នកទាំងពីរនឹងអញ្ចឹងទោសសម្រាប់ឪពុកធ្ងន់ជាងវិញពីព្រោះឪពុកនឹងមានគុណធម៌ជាងតែបើមានគុណធម៌ស្មើគ្នាមានសិលដូចគ្នាទោសសម្រាប់ម្ដាយធ្ងន់ជាងដែរនឹងចឹងហើយជំនឿខ្មែរយើងក៏យកធាតយកមកធ្វើគុណក៏ថាគេគុណម្ដាយ12គុណឪពុក21ទៅតាមអាធាតដីធាតទឹកក្នុងខ្លួនយើងនេះធាតទឹកមានអបោធាត12ហើយនឹងធាតដី21ហ្នឹងរបស់ទាំងអស់ហ្នឹងមិនមែនជាគុណទេបើយើងមែនតែនទៅវាជាទោសបើយើងថាដីមានគុណចុះដីក្នុងខ្លួននឹងដីក្រៅដូចគ្នាដែរនឹងដាច់តែខ្យល់ផឹងទៅយកទៅដាក់ទៅលេទៅជីដូចគ្នាសំណួរមួយទៀតរបស់ស្រីម៉ាចសួរថាតើអ្នកដែលមានកូនបួសហើយនៅពេលដែលមានម្ដាយឬជីដូនស្លាប់តើលោកនេនសំដែងអើលោកកូនសំដែងព្រះធម៌ក្នុងបុណ្យបានទេឆ្លើយខ្លីថាអត់តោះខុសអីទេយើងរាល់ថ្ងៃចេះតែយកកម្មវិធីបុណ្យហ្នឹងមកស្ទះរឿងការបញ្យលធម៌ការសំដែងធម៌ហើយដែលយើងគិតថាការបញ្យលធម៌ការសំដែងធម៌ទាល់តែមានពិធីបុណ្យបើយើងយល់អញ្ចឹងធម៌ហ្នឹងយូរទៅគេទុកសម្រាប់ធ្វើកម្មវិធីមិនមែនទេយើងមើលប្រវត្តិព្រះសម្មាសម្ពុទ្ធទៅគេចង់ស្ដាប់ផងទៅដល់គេឆ្ងល់ទៀតមកទៅអីនោះព្រះសម្មាសម្ពុទ្ធអត់ព្រះអង្គប្រមាលមើលឧបនិស្ស័យគេណាបើអ្នកណាដល់ពេលវេលាដែលត្រូវ
ស្ដាប់បានព្រះអង្គទៅហើយទៅនឹងគឺទៅសំដែងបញ្យលបំភ្លឺនិយាយប្រាប់នឹងឲ្យយល់ហើយដល់យើងឥឡូវយើងចាំទល់តែម៉ែស្លាប់សិនបានមានបុណ្យមុនលោកទេម្ដងអញ្ចឹងទៅអឺធម៌នឹងគឺសម្រាប់បង្ក្រប់កម្មវិធីទៅវិញមែនមិនអញ្ចឹងព្រះសម្មាសម្ពុទ្ធការងារប្រចាំថ្ងៃគេណាពពន់ហេបណ្ឌបាតញ្ញៈពេលព្រឹកព្រះអង្គបណ្ឌបាតសាយ័នហេធម្មទេសនាហ្នឹងសម្ដែងធម៌ជាប្រចាំនៅវត្តចេតពនហ្នឹងឲ្យតារាសៀលព្រះអង្គសម្ដែងឯងហើយមនុស្សតារាសៀលទៅស្ដាប់មានបុណ្យអីមានកម្មវិធីបុណ្យអីអត់ទេហ្នឹងជាកម្មវិធីប្រចាំថ្ងៃអឺហើយដល់ទៅពេលល្ងាចអឺភិក្ខុអាវាទទាំងហ្នឹងគឺឲ្យអាវាទភិក្ខុសង្ឃដល់ឡាត្រៀតដល់ប្រស្នាពួកទេវតាទៀតទេវតាមានចាំបាច់ទៅអញ្ជើញអាចារ្យធ្វើបុណ្យមករលឹងវិញហើយចិត្តភ្លឺព្រះអង្គប្រមាលមើលបនិស័យតើតើថ្ងៃនេះពេលឆ្លៀតពីពេលប្រមាណហ្នឹងតើព្រះអង្គគួរទៅប្រោសនណាតើនណាគួរស្ដាប់តថាគតបានឃើញទេខ្លះមិនដែលស្គាល់ព្រះអង្គមិនផងហ្នឹងព្រះអង្គទៅនឹងមានកម្មវិធីបានព្រះអង្គទៅសំដែងឯងដោយរឿងមួយនាងរាជុមេលីណាអាត្មាធ្លាប់សម្ដែងយកណានាងនឹងអ្នកបម្រើគេដល់តែជាវាយស្រីនឹងវាយធ្វើបាបខ្លាំងពេកខឹងចិត្តគិតថាទៅសម្លាប់ខ្លួនហើយបានព្រះអង្គប្រមើមើលទៅក៏ឃើញនាងនឹងថានាងនឹងនិយាយស្ដាប់គ្នាបានព្រះអង្គទៅទៅមកទៅដល់ព្រះអង្គគង់នឹងក្រោមដើមឈើដែលនាងឡើងទៅលើដើមឈើគិតថាចង់លោតសម្លាប់ខ្លួនឡើងបានបន្តិចក៏លេចទៅឃើញព្រះអង្គអត់ទាំងស្គាល់ព្រះអង្គឋានៈគេផងមានបានអរតនាមុនទៅសំដែងអីអត់ទេប៉ុន្តែបតីប្រោសគឺចឹងណាឥឡូវហ្នឹងគេហៅថាប្រោសហ្នឹងមិនមែនចាំបាច់តគេអានិបអានិបមកថ្វាយគុំឲ្យបានទៅនិយាយទេមែនទេអញ្ចឹងនាងនឹងខាងមានសមណៈហើយបំមុនងប់បានថ្វាយគុំលោកបន្តិចទៅនឹងទៅថាត់សម្លាប់ខ្លួនប៉ុន្តែក៏គិតថាបំមុនស្លាប់បានថ្វាយគុំលោកបន្តិចពួកនាងនឹងគេធ្វើបាបខ្លាំងឈ្មោះថារាជុមេលានឹងមានន័យថាមានកម្រងផ្កានៅក្បាលនឹងដោយសារជាវាយស្រីវ័យនឹងសិតតែខ្ញាំបោចសក់អុកទៅអញ្ចឹងអីចឹងណាអញ្ចឹងខឹងចិត្តកោតងល់ហ្មងណាបានអីចាប់សក់អញក៏អុកទៀតដល់ពេលកោសក់អស់ទៅក៏នៅតែវាយធ្វើបាបប៉ុន្តែចិត្តខឹងកោដល់ពេលដើរទៅខ្មាស់គេក្បាលតងល់យើងមិនថាខឹងភ្លេនភ្លេនទេវាអញ្ចឹងសម្រាប់ចិត្តពេលខឹងអត់ល្អហើយដល់ពេលមកថ្វាយគុំព្រះអង្គហៅលាំងពីរស់ហៅឈ្មោះហ្មងមនាលរាជុមេលាឯនាងវាមិនដែលណានិយាយសម្ដីផ្អែមជាមួយផងមានតែងៃហងមានចង្រៃអីអីចឹងណាមួយថ្ងៃដល់ពេលឮពាក្យព្រោះចឹងក្នុងគម្ពីរសម្ដែងថាដូចអាដេញក្ដៅឲ្យគេយកទឹកអម្រិតយកមកស្រោចឲ្យចឹងហ្នឹងហើយបានព្រះអង្គសម្ដែងប្រាប់ទៅថារឿងទាំងឡាយវាសិតតែមានហេតុមានផលវាមិនមែនឯងទេនាងមិនឆ្ងល់ទេហេតុអីបានជានាងធ្វើល្អម្លឹងហើយមិនគេជាវាយនឹងជាតែខឹងអញ្ចឹងនាងថាឆ្ងល់ដែរខំធ្វើមិនក៏គាត់មិនពេញចិត្តដែរ
តែចឹងព្រះអង្គសំដែងរឿងរ៉ាវប្រាប់ពីមុននាងនឹងចង្វាយគេហ្នឹងហើយធ្លាប់វៃធ្វើបាបគេមើងងាយគេដល់គេបានធ្វើបុណ្យជាមួយព្រះបជាកពុទ្ធនោះគេប្រាថ្នាថាកើតជាតិណាណាចង់ធ្វើចង្វាយនឹងឯងម្ដងធ្វើបាបនឹងឯងម្ដងនឹងវាតគ្នាមកអញ្ចឹងឃើញទេដល់ស្ដាប់ថាអូអញ្ចឹងសោះបានព្រះអង្គប្រកាសសច្ចៈធម៌ទៅក៏សម្រេចសោតាទៅថ្វាយគុំព្រះអង្គបានត្រឡប់ទៅវិញហើយទឹកមុខមនុស្សដែលអស់ទុកកង្វល់វាផ្សេងពីមនុស្សបៀមទុកមនុស្សបៀមទុកមុខមិនស្រស់ហើយហើយដល់ពេលនាងហ្នឹងវាអស់ហាដល់ឃើញទឹកមុខស្រស់បោះអញ្ចឹងទៅប្តីនាងហ្នឹងឃើញហើយនាងឯងទៅណាហើយមកពីណាមិនដូចសុបាយចិត្តម៉េះប្រាប់ធំថាខ្ញុំគិតថាទៅសម្លាប់ខ្លួនប៉ិនដល់វាមិនស្លាប់ខ្លួនស្រាប់តែស្លាប់អាចិត្តអខអស់ទៅណែវាអត់ស្លាប់ខ្លួនអញ្ចឹងបានទោសកំហុសអត់មានទេនៅលើរាងកាយនេះអត់មានទោសកំហុសទេកំហុសគឺសេចក្តីអាក្រក់នៅក្នុងចិត្តរបស់យើងនឹងកិលេសក្នុងចិត្តទេដែលជាសេចក្តីអាក្រក់ធ្វើបាបសត្វលោកហើយថាហើយជួបនរណាណានីបានឲ្យយបល់ទៅវាកើតអញ្ចឹងបានសួរថាទៅជួបបៃតាណានាបៃតាប្រពន្ធហើយបានប្តីនឹងភ័យមកចុំឯងអត់ដឹងថានាងនឹងកូនប្រពន្ធសោះទៅប្រាប់ប្រពន្ធណាម៉ែវាឯងប្រយ័ត្នប្រយែងកុំធ្វើបាបនាងទៀតណាប្រយ័ត្នរាយការដល់ប្រពន្ធប្រពន្ធមកសួរអញមិនដឹងទៅឆ្លើយម៉េចទៅវើយព្រោះតែខ្លាចជាអរិយបុគ្គលព្រះអង្គហៅកូនហ្នឹងហើយបឋិជនព្រះអង្គអត់ហៅកូននេះព្រោះចិត្តនឹងវាអត់នឹងម្ដងចេះម្ដងចុះម្ដងជឿនេះម្ដងជឿនោះហើយតអ្នកឃើញសច្ចៈធម៌ឡើងជឿអីផ្ដេសផ្ដាសនឹងថឹងអីនាងនាងថកែហ្នឹងក៏ឆ្ងល់ចាប់ពីហ្នឹងមកក៏ឆ្ងល់ដែរថាខ្ញុំមិនមែនថាខ្ញុំជាមនុស្សអាក្រក់តែតែឃើញមុខនាងហ្នឹងខ្នាញ់ហ្មងខឹងហ្មងវាឆ្ងល់ដែរវាល្មិចបានអញ្ចឹងហ្នឹងបានចង់ដឹងរឿងហ្នឹងដែរឲ្យពុកវាទៅមុនព្រះអង្គមកចង់ស្ដាប់ដែរបានស្ដាប់និយាយរឿងហ្នឹងម្ដងទៀតនាងហ្នឹងក៏យល់ធម៌សម្រាប់ធម៌ដូចគ្នាដែរនឹងចឹងអានឹងថ្មចង់និយាយថាពេលដែលព្រះអង្គទៅប្រោសនឹងចាំបាច់គេមុនទេថាពេលខ្លះគេមុនពេលខ្លះអត់បើគេនឹកឃើញមុនក៏មុនទៅគេមិនឃើញព្រះអង្គមើលនរណាគួរនិយាយព្រះអង្គទៅហើយសំណួរមួយទៀតសុកគង់អហិង្សៈឈ្មោះល្អខ្ញុំមិនណែសួរព្រះអង្គគ្រូថាក្នុងមេរៀនអភិធម្មហេតុអ្វីមិនរាប់អសញ្ញ័យសត្វតព្រំចូលបើទៅអសញ្ញ័យសត្វតព្រំបានតើបានដូចម្ដេចអឺអ្នកសួរត្រូវយល់អឺត្រូវលើកសំណួរនឹងឲ្យច្បាស់ថាតើអភិធម្មមិនរាប់អសញ្ញ័យសត្វតបុគ្គលចូលនឹងតើផ្នែកអីបើផ្នែកចិត្តអត់រាប់ចូលមែនពីព្រោះអសញ្ញ័យសត្វនឹងអត់មានចិត្តទេមានតែរូបអញ្ចឹងអត់រាប់ទេប៉ុន្តែបើថាអភិធម្មមិនរាប់ចូលសំណួរនឹងមិនត្រូវទេពីព្រោះរូបប្រព្រំនឹងក៏នៅក្នុងបរមត្តធម៌មួយក្នុងចំណោមបរមត្តធម៌ទាំង4ដែរអញ្ចឹងអភិធម្មទាំងអស់យើងសរុបមកមាន4មានចិត្តបរមត្តចេតសិកបរមត្តរូបបរមត្តហើយនឹងនិព្វានហើយនៅក្នុងសត្វយោលោកយើងទាំងអស់នឹងវាស្ថិតនៅក្នុងបរមត្ត3វាលែងនិព្វាន
ហើយដល់ទៅអសញ្ញាសត្តាវានៅក្នុងតបរមត្តមួយទេអត់មានចិត្តអត់មានចេតសិកអត់មានទពាននឹងមើលសំណួរហ្មងទៀតហើយបន្តទៅទៀតនេះគឺវ៉ាន់ឆៃណាងសួរថាចិត្តជាអវ័យហេតុអវ័យបានជាពិបាកគ្រប់គ្រងម្លេះហើយចិត្តកើតពីណាហើយធ្វើដូចម្តេចគ្រប់គ្រងចិត្តបានណាបើចិត្តសំណុកគ្រប់គ្រងមិនហៅថាចិត្តទេចិត្តដោយអត្ថគិតហើយពពុទ្ធព្រះអង្គថាពិបាកឲ្យយើងមកចង់ឲ្យស្រួលមិនបើចិត្តនឹងវាពិបាកចឹងមែនដូចគេថាដែលព្រះអង្គសំដែងថាអត្តាហេអត្តណោនេថោកោហេនេថោបរោសយាអត្តណាហេសតន្តិនេអ្នកទាំងលិបតិទុលភាំងខ្លួនឯងជាទីពឹងរបស់ខ្លួនឯងអ្នកដតីមិនអាចជាទីពឹងពួនបានទេហើយទីពឹងក្នុងទីនេះគឺត្រង់ដែលបុគ្គលទូនមានចិត្តរបស់ខ្លួនឯងបានកាលណាទូនមានចិត្តរបស់ខ្លួនឯងបានអត្តណាហេសតន្តិនេមានន័យថាបើបុគ្គលទូនមានចិត្តខ្លួនឯងនឹងបានហើយអ្នកទាំងលិបតិទុលភាំងនឹងបាននៅទីពឹងដ៏ខ្សែមដែលគេកម្របានហើយហេតុដែលនាំឲ្យកើតចិត្តវាមានរឿងបច្ច័យច្រើនវាមានចេតសិកនឹងផ្សំជាមួយផងវាមានរូបជាទីអាស្រ័យរបស់វាផងមានអារម្មណ៍មកប៉ះគប់ផងមិនចិត្តនឹងវាធ្វើការបើអត់មានរបស់ទាំងអស់វាផ្សំផ្គុំឡើងទេចិត្តនឹងក៏វាអត់កើតដែរឧទាហរណ៍ដូចជាបណ្ដាតបច្ឆេះបណ្ដាតទៀនអញ្ចឹងមិនឯងភ្លើងនឹងវាឆេះឯងវាមានបច្ឆេះវាមានសាច់ទៀនអីចឹងទៅបានវាអាចឆេះទៅបានចិត្តនឹងវាអាស្រ័យនឹងគេចឹងដូចព្រះអង្គឧទាហរណ៍ចិត្តនឹងដូចជាអណ្ដាតភ្លើងវាទៅអាស្រ័យវត្ថុណាហៅសំគូហៅតាមវត្ថុនោះឧទាហរណ៍ថាភ្លើងនឹងវាឆេះពីច្បាំងហៅថាភ្លើងច្បាំងភ្លើងឆេះពីអស់ហៅថាភ្លើងអស់ភ្លើងឆេះពីអាចគោហៅថាភ្លើងអាចគោភ្លើងនឹងឆេះពីច្រាំងហៅថាភ្លើងច្រាំងឆេះពីកាមហើយថាភ្លើងកាមប៉ុន្តែវាធម្មជាតិនេះគឺភ្លើងតែវាឆេះតែឯងកើតទេអត់ទេវាអាស្រ័យនឹងគេបានកើតឡើងចិត្តដូចគ្នាអាស្រ័យនឹងភ្នែកហៅថាចក្ខុវិញ្ញាណអាស្រ័យនឹងទេជៈហៅថាសោតវិញ្ញាណហើយមិនឯងវាកើតឡើងឯងឧទាហរណ៍ទៅចក្ខុវិញ្ញាណឃើញរូបវាត្រូវមានកត្តា4ដែលត្រូវកើតឡើងទី1ភ្នែកយើងល្អទី2មានរូបមកកាន់កន្លងចក្ខុទី3មានពន្លឺអាឡោកៈនឹងពន្លឺទី4មានមនសិការៈក្នុងការមើលហើយបើសិនជាគណមានតែភ្នែកល្អមានតែរូបមានពន្លឺប៉ុន្តែយើងអត់មានអារម្មណ៍ថាចង់មើលជួនកាលអត់ផ្ដោតដូចអ្នកខ្លះដេកបើកភ្នែកមានឃើញណាអត់ប៉ុណ្្នឹងមានភ្នែកមានរូបមានពន្លឺតែអាចិត្តហ្នឹងវាលក់បាត់ហើយនឹងអញ្ចឹងទៅវាមិនអាចធ្វើការបានទេអត់កើតឡើងបានទេសំឡេងដូចគ្នាអញ្ចឹងដែរមានតិចនៅល្អមានសំឡេងមកកាន់កន្លងសោតៈនឹងហើយនឹងមានអាកាសដែលសម្រាប់ញោខ្ទួបានបើសិនជាវាអត់អាចញោតាមអាកាសធាតុបានយើងអត់ទទួលសំឡេងបានតែបើសំឡេងចេញពីមាត់មិនមែនទៅដល់ចេញពីមាត់ថ្មក៏មិនមែនមកដល់មេក្រូដូចវាកាន់ញោតលក្ខណៈ vibrationដោយឧទាហរណ៍យើងនៅក្នុងអដែងកតុបមួយប៉ុនយើងវាយផ្លាស្ទិកឲ្យជិតកុំឲ្យមានខ្យល់ចេញចូលបាននិយាយពីក្នុងអាចលឺដល់ក្រៅដោយសារអីដោយសារផ្លាស្ទិកហ្នឹងវាញ័រ
អញ្ចឹងក៏ការណាញ័របញ្ជូនសម្លេងចេញបានប៉ុន្តែបើសិនជានៅក្នុងវត្ថុមួយរឹងឧទាហរណ៍ដែកកម្រាស់នេះរឹងឲ្យកុំឲ្យញ័រសោះឲ្យវៃវឲ្យណែននិយាយខាងក្នុងអត់ឮដល់ក្រៅទេហ្នឹងហើយតែញ័រអត់កើតឮទៅអត់កើតទេអញ្ចឹងសម្លេងដែលវាផ្សាយទៅហ្នឹងវាគ្រាន់តែជារំញ័រឯងអញ្ចឹងបានសម្លេងហ្នឹងក៏ចាត់ថាជារូបដែរហើយមួយទៀតសុវណ្ណធីវីធីវីចាគ្រូតើមានវិធីណាដើម្បីឲ្យម្ដាយរបស់ខ្ញុំកណាគាត់មានចិត្តចេះស្ដាប់ធម៌ហើយឈប់លេងល្បែងសូមជួយបង្ហាញផ្លូវពិបាកដែរណោះព្រោះអាត្មានិយាយចង់ឲ្យស្ដាប់ដល់អត់ចង់ស្ដាប់ដល់អាត្មាធ្វើម៉េចប៉ុន្តែយើងជាកូនដែលមានបំណងហ្នឹងល្អដែរអាត្មាលើកជាឧទាហរណ៍ដូចជាបងម្នាក់នៅខេត្តកំពង់ធំឪពុកគាត់ហ្នឹងធ្លាប់បួសទៅទៀតពីដើមហើយដល់ពេលគាត់រៀនបានច្រើនគួរសមដែរហើយដល់ពេលក្រោយមកម្ដាយគាត់ហ្នឹងស្ដាប់ធัวជ្រះថ្លាជាទៅវត្តអីចឹងទៅគាត់មិនសូវសុបាយចិត្តទេឮតែលោកទេសនាឮអីហ្នឹងក្រោយមកគាត់អត់ស្ដាប់គាត់ណាលោកណាដូចលោកណាអីចឹងហើយឃើញកូនគាត់ស្ដាប់អាត្មាហ្នឹងក៏គាត់ខឹងដែរដំបូងឡើយទៅស្ដាប់អីគាត់យល់គាត់ស្ដាប់ទៅយល់តែចង់ឲ្យឪពុកយល់ដែរតែមិនដឹងថាធ្វើម៉េចបើគាត់ចាស់ជាងហើយជាឪពុកហើយគាត់ថាគាត់ធ្លាប់បួសទៀតហ្នឹងហើយប៉ុន្តែគាត់សំរងយោធัวណាដែលថ្មនិយាយងាយងាយស្ដាប់ហើយពាក់ព័ន្ធនឹងជំនឿប្រទេសបដាឬក៏ស្អីខុសស្អីត្រូវពិតប្រកបហ្នឹងគាត់ថតដាក់ជាកាសែតហើយដាក់ចំណងជើងដល់ពេលអញ្ចឹងទៅហើយគាត់ដាក់នៅទូក្បែរច្រកចេញចូលអញ្ចឹងគាត់ដាក់ចំណងជើងណានេះដាក់ចំណងជើងសរសេរអញ្ចឹងមិនគាត់អត់ដែរប្រាប់ថាឲ្យឪពុកគាត់ហ្នឹងស្ដាប់ទេដល់ឲ្យគាត់អត់នៅផ្ទះពុកហ្នឹងឃើញចំណងជើងគេចង់ដឹងថាម៉េចកូនហ្នឹងស្ដាប់គាត់លោបយកមកស្ដាប់បានតែ2 3កាសែតគាត់សួររអូនមានកាសែតអញ្ចឹងទៀតដែរហ្នឹងថាខ្វាយពុកមកកកោកហាឲ្យចុះបើមានមកកកោកមិនកុំឲ្យឪស្ដាប់ទេឬឪគេទៅធុញលោកទេអញ្ចឹងតែបើទេអញ្ចឹងអញមានទៅថាអីណែអញ្ចឹងបានថាសំខាន់ដល់តរោវិធីណាឲ្យគាត់បានលឺសិនហ្នឹងហើយព្រោះវាអញ្ចឹងមិនពាក្យតែធัวថាសំដែងធัวសំដែងធัวហ្នឹងវាមិនប្រកាសថាពិតជាផ្ដល់នៅចំណេះដឹងឬក៏ធ្វើឲ្យមនុស្សយល់ត្រូវទេស្ដាប់ហើយឡប់ជាងមុនក៏មានដែរដែលឮចាស់ចាស់គាត់និយាយថាគ្រូច្រើនជំងឺរឹតហ្នឹងហើយជួនកាលវាធ្លាប់តែឮចេះចេះដល់យើងនិយាយអាការពិតប្រាប់ទៅវាទៅជាយើងអ្នកខុសទៅវិញណាព្រោះគាត់ចូលអ្វីដែលវាជាផ្នត់គំនិតហ្នឹងយូរហើយវិធីដឹកនាំគេឲ្យស្ដាប់ហ្នឹងវាមិនងាយចឹងមែនដូចបងម្នាក់នៅកាណាដាគាត់ថតឌីអាត្មាចែកឲ្យមិត្តភក្តិគាត់
មិត្តភក្តិគាត់នឹងពេលឃើញចែកឌីសធូសោចត្មងឯចំរឿងអីមកចែកឌីសធូអញ្ចឹងវាអស់សំណើចពួក concept ខ្មែរយើងអាទស្សនៈខ្មែរយើងចេះគិតថាចាំចាស់បានដល់ពេលនឹងយល់អញ្ចឹងហើយបានគាត់ចេះប្រើពាក្យគាត់ថាខ្ញុំចែកនឹងខ្ញុំមិនមែនចែកឲ្យស្ដាប់ទេប៉ុន្តែចែកគឺគ្រប់គ្នាបើឃើញគ្នាឯងមិនចែកដូចមិនកើតហើយយកទៅនឹងមិនបាច់យកទៅស្ដាប់ទេយកទៅទុកទៅគាត់ថាអឺបោះមិត្តភក្តិហើយទុកតាណាមើលឃើញក៏ផ្ដាំអញ្ចឹងណាដើរចេញចូលចេញចូលឃើញអាឌីសហ្នឹងសាក់ចាក់មើលស្ថៃគាត់ស្ដាប់ជាប់តែប្រហែល4 10ម៉ោងមួយថ្ងៃក្រោយគាត់ទៅទិញអាប្រដាប់ថតឌីសអាចេញម្ដង10គាត់ថតចែកអស់រាប់ពាន់ឌីសនឹងនៅកាណាដាហ្នឹងហ្នឹងហ្នឹងតាមបងម្នាក់គាត់និយាយប្រាប់បាទបាទនឹងណែឆ្ងល់អីបាទតាឆ្ងល់តោះថាដូចថាចាស់ចាស់គាត់អឺអញនិយាយអីចូលក្នុងនេះមកកណាឆ្ងល់រឿងមួយដោយថាតាតាតាំងពីជំនាន់ដើមមកយើងឃើញគាត់ចេះតែមានពុទ្ធកាអើបាទមានគាត់ចេះតែបាននិយាយសួរទៅប្រាប់កូនខ្លះគាត់ថាឯងកុំឲ្យរៀនច្រើនពេករៀនធរអារៀនតែលមមមបានហើយបើរៀនច្រើនពេកប្រយ័ត្នបែកកម្មដ្ឋានហ្នឹងមួយដែលកណាថាឆ្ងល់ថាបែកកម្មដ្ឋានហ្នឹងគឺរៀនច្រើនហើយបែកកម្មដ្ឋានហ្នឹងបែកយ៉ាងម៉េចផងវាអាចមានហេតុបានគាត់និយាយហ្នឹងវាគ្រោះថ្នាក់មែនរៀនវាអត់ចំគោលដៅព្រោះរៀនតាមពិត simple ទេប៉ុន្តែមនុស្សចេះចិត្តធ្វើឲ្យពិបាកនឹងធោះពពុទ្ធអត់មានអីអាចកំបាំងប៉ុន្តែដាក់ទឹះដៅខុសចិត្តក៏ទៅអត់ដល់ទេឧទាហរណ៍ថាឥឡូវយើងចង់ទៅណាមួយដូចយើងសិត address ខុសមិនវែងយើងប្រើ GPS អញ្ចឹងហ្នឹងតែតែ1គីឡូដីប៉ុន្តែពេលយើងសិតខុសទៅវាមិនវែងពេញនោះដោយអ្នកបដិបត្តិធម៌ព្រះអង្គបានចែកសម្មាសមាធិមិច្ឆាសមាធិអសម្មាហ្នឹងត្រូវប្របីឬក៏ត្រូវដល់មិច្ឆាហ្នឹងខុសហើយអបដិបត្តិខុសហ្នឹងបើនិយាយពីទោសទោសជាអ្នកអត់ទៅធ្វើទៀតដូចយើងចេញតណែតណែខុសទឹះទឹះនៅខាងត្បូងហ្នឹងសម្រាប់យើងទៅជើងកាលណាឆ្ងាយទៅអញ្ចឹងបានបរិយ័តការពន្យល់និងព្រះអង្គឲ្យតម្លៃអ្នកដែលពន្យល់ត្រូវហ្នឹងស្មើនឹងធោឧទាហរណ៍បើធោមានតម្លៃប៉ុណ្ណាអ្នកនិយាយត្រូវពីធោហ្នឹងវាមានតម្លៃស្មើគ្នាព្រះអង្គឲ្យតម្លៃអញ្ចឹងអើយដោយសារពីដើមគាត់មិនមែនទៅបដិបត្តិធម៌ហ្នឹងដើម្បីលះចិត្តអាក្រក់ឬក៏ស្អីទេយ៉ាងច្រើនគាត់ថាចង់បានស្ងប់ប៉ុណ្្នឹងឯងហើយលើសពីស្ងប់គឺគាត់ទៅចង់បានប៉កែបាននេះបាននោះហើយដល់ពេលអត់ដឹងអាការបដិបត្តិធម៌ដើម្បីការលះការរលាស់ចោលហ្នឹងដល់ពេលបដិបត្តិទៅវាផ្សេងវាផ្សេងពីអ្វីដែលយើងបានជួបឧទាហរណ៍ដូចសមាធិនឹងកាលណាចូលដល់ឧបចារសមាធិអញ្ចឹងទៅអកិលេសដែលយើងមិនធ្លាប់ជួបប្រទេសហ្នឹងហៅថាវិបស្សនូបកិលេស
អញ្ចឹងវាឃើញភ្លើងឃើញពន្លឺឃើញស្អីស្អីខ្លះទៅឃើញទេវតាខ្លះទៅឃើញស្អីអញ្ចឹងគាត់អរគាត់សប្បាយអាហ្នឹងឯងដែលបែកកម្មដ្ឋានទៅឃើញអញ្ចឹងគាត់ថាអាហ្នឹងឯងធរគាត់ទៅសប្បាយតែអញ្ចឹងឯងយូរយូរដើរមើលមេឃនិយាយហ្មងដឹងមួយស្អីអញ្ចឹងទៅណាអាហ្នឹងគឺអត់មានគោលដៅច្បាស់លាស់អត់ព្រមនិយាយថាតើឲ្យលក្ខណៈវិនិច្ឆ័យធัวហ្នឹងព្រះអង្គប្រាប់ទៀតបើចេះមិនច្រើនចេះអាលក្ខណៈវិនិច្ឆ័យថាធัวណាប្រព្រឹត្តទៅដើម្បីការមិនជាប់ជំពាក់នឹងស្អីដែលឃើញស្អីដែលលឺហ្នឹងអត់ជំពាក់មួយវេទេដោះរួចតែប៉ុណ្្នឹងធ្វើអីក៏អត់អីដែរក្នុងដំណើរបដិបត្តិធัวទូអីលឺអីក៏ដោយអាក្នុងកាយហ្នឹងវាកំប្រើស្អីក៏ដោយថាអាហ្នឹងវាគ្រាន់តែជាធម្មធាតុវាប្រែប្រួលនៅពេលដែលវាប៉ះអីម្យ៉ាងទៅទៀតទៅទៀតអាហ្នឹងអត់អីទេប៉ុន្តែតែជួបស្អីឃើញពលឺអីថាអូអញនឹងបានធัวអាហ្នឹងឯងទៅនឹងហ្នឹងហើយអញ្ចឹងបានថាបើអ្នកគេរៀនច្រើនដើម្បីទ្រទ្រង់ទៅអាហ្នឹងក៏វាល្អប៉ុន្តែគ្រាន់តែបើយើងអត់មានឱកាសរៀនច្រើនរៀនអា concept ថាតើទិសដៅពុទ្ធនឹងនាំទៅណាឲ្យច្បាស់អាទៅហ្នឹងហ៎ហេតុម៉េចជួបច្រើនហើយអ្នកបដិបត្តិធម៌យូរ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 ទៅធ្វើខ្លួនឯងដូចព្រះអញ្ចឹងគួយសាធ្វើអញ្ចឹងអីអញ្ចឹងណាមកយកទឹកឲ្យសុខសប្បាយអញ្ចឹងវាអត់ត្រូវព្រោះអាលះកិលេសហ្នឹងវាមិនមែនតែមួយមុខទេលះពីការជាប់ជំពាក់លះថាអញហ្នឹងវាគ្រាន់បើអញបកែអញស្អីហ្នឹងអាហ្នឹងលះអាហ្នឹងទៅទៀតដល់ពេលវាលះអស់អាលេងហើយលែងជាប់ជំពាក់ចិត្តហ្នឹងវាថ្លាស្អាតមនុស្សហ្នឹងរស់នៅជាមួយនឹងបញ្ញាអត់ខឹងអត់ក្រោតរស់នៅដោយរបៀបសម្មាអាជីវៈអត់ទើសអត់តោះជាមួយនឹងអ្នកដតីលក្ខណៈអ្នកមានធម៌អញ្ចឹងប៉ុន្តែយើងភាកច្រើនរៀនទៅហៅថារហូតដល់ចាស់ចាស់ថាអីឆេះកូពីទៅវាឈួតអីមិនខ្ចទៅណាដនីណារហូតដល់អាពាកអញ្ចឹងវាកើតឡើងក៏មិនមែនអត់ហេតុដែរថាមកពីចាប់ផ្ដើមវាខុសអត់ព្រមស្ដាប់ឲ្យយល់សិនអត់ស្ដាប់ឲ្យយល់សិនហើយដែរទៅបដិបត្តិធម៌តែមកទៅហើយយកមកឆ្លោះគ្នាក៏មានដែរអ្នកតែមិនទៅធ្វើអញ្ចឹងអត់ដល់មកជាមកទីអានឹងដូចមនុស្សទៅខ្វាក់ទៅស្ទាបតម្រៃអញ្ចឹងអត់ដែលស្គាល់តម្រៃស្ទាបទៅប៉ះជើងតម្រៃអាណាថាតម្រៃរៀងចេះខុសដល់តម្រៃដូចទៅសរផ្ទះមកមិនត្រូវតែមកឆ្លោះគ្នាច្បាស់ចេះឃើញអ្នកបដិបត្តិធម៌ឆ្លោះគ្នាសំណាក់គ្រូខុសគ្នាមកនិយាយខុសគ្នាតាមពុទ្ធសច្ចៈធម៌តែមួយហើយផ្លូវឃើញធម៌ក៏គ្មានច្រើនទេតែតាមភ្នែកតិចចំណងដាតកាយចិត្តតែប៉ុណ្ណឹងប៉ុន្តែក្នុងការកំណត់ដឹងកុំអោយវាងវែងថាម៉េចទឹកទេទៅតាមតាំងព្រះអង្គប្រាប់ហើយថាការឃើញទៅបីឃើញស្អីក៏ដោយវាត្រឹមតែឃើញឲ្យបាត់ឃើញឲ្យបាត់កុំជាប់ជាមួយវាកុំថាឡើយគ្រាន់តែឃើញសម័យសម័យពេលបដិបត្តិធម៌នោះសុំតែឃើញមែនទេក៏ព្រះអង្គមកជាប់ហ្នឹងហើយដល់អញ្ចឹងមនុស្សយល់ថាទៅឃើញតែពេលបាត់ភ្នែកយកមកជជែកគ្នាឆ្លោះគ្នាហ្នឹងតាមពិតព្រះអង្គមិនអោយទៅយកអាស្អីដែលបានឃើញនៅក្នុងហ្នឹងយកមកអួតគ្នាទេគ្រាន់តែឃើញតែលទ្ធផលពេលដូចយើងទៅពេទ្យអញ្ចឹងវាមិនបាច់ទៅរៀបរាប់ថាខ្ញុំទៅព្យាបាលនឹងពេទ្យធ្វើអញ្ចេះធូរអញ្ចោះធ្វើអញ្ចេះធ្វើមិនធ្វើទៅប៉ុន្តែសំខាន់ចុងក្រោយយើងជាអត់ហ្នឹងហើយយើងមើលតែលទ្ធផលតែហ្នឹងទៅណាមិនបាច់ទៅអួតអាវិធីសាស្ត្រអីអីទេមើលតែជាអត់បើថាមិនជាទេទៅបីឧបករណ៍ស្អីវឹកប្រហាត់យ៉ាងម៉េចក៏ដោយបើមកវិញរលោភៈទោសៈមោហៈអិសាមច្ឆរិយៈហ្នឹងវានៅតែដដែលទេមានន័យថាអត់មាន Q អីទេនឹងអត់មានបានព្យាបាលអីទេហ្នឹងចឹង
ចឹងបាននៅក្នុងប្រសូតមួយដែលព្រះអង្គសម្ដែងជាមួយព្រះអានន្ទហ្នឹងព្រះអានន្ទលោកអង្គុយពិចារណាមើលទៅលោកថាធម៌នេះល្អណាស់ព្រមចរិយាធម៌ដែលព្រះអង្គសម្ដែងនេះល្អណាស់ប៉ុន្តែលោកសប្បាយចិត្តលោកថាខ្ញុំព្រះអង្គពិចារណាឃើញថាកល្យាណមិត្តនឹងមានតម្លៃស្មើពាក់កណ្ដាលព្រមចរិយាធម៌មានន័យថាព្រមចរិយាធម៌ដែលព្រះអង្គសម្ដែងមកនោះវាមានតម្លៃ100ឧទាហរណ៍ចឹងចុះមិត្តល្អដែលអាចបញ្យលធម៌នឹងបានហ្នឹងគឺមិត្តនឹងមានតម្លៃពាក់កណ្ដាលធម៌នឹងឲ្យតម្លៃពាក់កណ្ដាលហ្នឹងឯងបានព្រះអង្គថាកុំយល់អញ្ចឹងឡើយអានន្តតាមពិតកល្យាណមិត្តដែលអាចបើកបង្ហាញការពិតប្រាប់យើងបានបង្ហាញធម៌នឹងឲ្យយើងយល់បានបើធម៌នឹងមានតម្លៃប៉ុណ្ណាមិត្តនឹងមានតម្លៃប៉ុណ្ណឹងដូចគ្នាត្រូវឲ្យតម្លៃប៉ុណ្ណឹងដូចគ្នាអានេះឧបមាថាដូចកំណប់មួយនៅក្រោយផ្ទះយើងអញ្ចឹងទោះបីវាមានតម្លៃប៉ុណ្ណាក៏ដោយបើអត់មានអ្នកបង្ហាញយើងប្រហែលអត់កើតអញ្ចឹងគុណតម្លៃរបស់អ្នកប្រាប់ហ្នឹងវាស្មើនឹងតម្លៃកំណប់ទ្រព្យហ្នឹងដូចគ្នាដែរអញ្ចឹងការរៀនព្រះអង្គសំដាយឲ្យវាមានអលកតុបរិយ័តអលកតុបរិយ័តហ្នឹងរៀនវាមិនត្រូវរៀនអត់ត្រូវរៀនខុសគោលដៅតែរៀនខុសគោលដៅកាន់តែឆ្ងាយអញ្ចឹងឯងបានអាត្មាហ្នឹងចេះតែចេះតែនិយាយតម្រែតម្រង់ញាតញោមអំពីអាសម្មាទិដ្ឋៈអតបងបំផុតហ្នឹងដោយដឹងតែញាតញោមដល់ច្រើនគាត់ខឹងហើយនៅតែនិយាយហ្នឹងដោយសារអីដោយសារអាណិតពួកគាត់ហ្នឹងឯងហ្នឹងពោះពួកតែគេធ្លាប់ធ្វើអីហើយហើយយើងមកប្រាប់ថាអាហ្នឹងមិនត្រូវទេមនុស្សមិនសប្បាយចិត្តទេវាច្រើនហ្នឹងខាន់ថានិយាយយូរទៅក៏ចេះតែមានអ្នកយល់អញ្ចឹងទៅក៏ចេះតែនិយាយទៀតមានន័យថាមនុស្សនៅអាចឲ្យយើងនិយាយបាននេះសួរមកជាភាសាអង់គ្លេសថា I have one question. I had helped my cousin on everything to improve her life, to have her own business. One day she stole my business. All my life I'm very generous, trying very hard to help everyone, including students and Khmer homeless. But now I feel very hurt because my cousin did it to me. What should I do? រឿងសេចក្តីល្អវានៅតែល្អអញ្ចឹងវាមិនអាចคลายមកអឺប្រហែលជាអ្នកខ្លះមិនយល់គាត់សួរថាខ្ញុំបានជួយជីដូនមួយគ្រប់យ៉ាងដើម្បីឲ្យជីវិតរបស់គាត់នឹងបានប្រសើរឡើងរហូតឲ្យគាត់នឹងមាន business ខ្លួនឯងឲ្យមានមុខរបរជំនួញខ្លួនឯងហើយថ្ងៃមួយគាត់ក៏លួច business របស់ខ្ញុំជំនួញមុខរបររបស់គាត់ហើយបានលើកឡើងទៀតថាក្នុងមួយជីវិតរបស់ខ្ញុំនឹងខ្ញុំធ្វើល្អច្រើនណាស់ព្យាយាមជួយគ្រប់គ្នារួមទាំងសិស្សនិស្សិតហើយនិងខ្មែរដែលអត់ផ្ទះសម្បែងប៉ុន្តែឥឡូវនេះខ្ញុំមានអារម្មណ៍ថាឈឺចាប់ពីព្រោះបងប្អូនជីដូនមួយនឹងធ្វើរឿងនឹងមកលើខ្ញុំតើខ្ញុំគួរធ្វើយ៉ាងណាអាត្មាឲ្យគណៈគិតមកវិញថា
ឧទាហរណ៍ថាឥឡូវយើងអត់បានជួយឯប្អូននឹងហើយស្រាប់តែប្អូនជីដូនមួយនឹងលួចនឹងឈឺអត់ទៅនោះឈឺដែរប៉ុន្តែដល់តែពេលប្អូននឹងវាជាប្អូនដែលយើងធ្លាប់ជួយហើយស្រាប់តែធ្វើអញ្ចឹងវាដបល់ឈឺដល់យើងនឹកឃើញថាធ្លាប់ជួយហើយឥឡូវនេះស្រាប់តែមកធ្វើអញ្ចឹងដាក់ខ្លួនយើងមិនអាចយកសេចក្តីល្អនឹងមកបោកប៉ាន់កន្លែងនឹងបានទេ giving is giving giving is not expectation បើសិនជា giving with expectation អានឹង should do business បើសិនជាយើងជួយនរណាម្នាក់ដោយសង្ឃឹមថាបានអ្វីមកវិញអានឹងយើងធ្វើ business ហ្មងទៅកុំប្រើពាក្យថាជួយអញ្ចឹងនឹងមិនបាច់ជួយទេហ្នឹងហើយបើពាក្យថាជួយអារឿងយ៉ាងម៉េចវាជារឿងអាក្រក់របស់នរនោះរឿងរបស់ផ្សេងមនុស្សខ្លះហ្មងធ្វើអាក្រក់មួយយើងមិនបាច់យើងជួយទេត្រូវធ្វើអាក្រក់ធ្វើរមងធ្វើល្អជួយអ្នកដទៃអារម្មណ៍នៃការជួយមានន័យថាឃើញទុក្ខរបស់សត្វលោកហ្នឹងឧទាហរណ៍ថាឃើញគេឈឺយើងជួយយកទៅពេទ្យដោយសារទ្រាំនឹងគេឈឺនឹងបានក៏ជួយយកទៅពេទ្យអញ្ចឹងអាសេចក្តីត្រូវការរបស់យើងមិនមែនត្រូវការការអរគុណទេណាត្រូវការឲ្យគេឈប់ឈឺយើងចង់ឃើញគេសុខអានឹងហៅថាជួយអានឹងស្ដាប់ពាក្យជួយឲ្យបានដល់អាត្រូវការអរគុណអានឹងតណ្ហាមួយទៀតអានឹងជាប់ជាមួយការអរគុណពីគេតែបើគេអរគុណជាសេចក្តីល្អរបស់គេមិនសេចក្តីល្អរបស់យើងឯអានឹងល្អរបស់គេពួកគេមានកតញ្ញុតាគេចេះជាមនុស្សល្អហើយដល់គេអកតញ្ញុសុធនណាអ្នកអកតញ្ញុនៅនោះឯងមិនយើងណាប៉ុន្តែប្រសិនបើយើងទៅខឹងដោយសារតែធ្លាប់ជួយអានឹងស្មើនឹងយើងស្ទូងសន្ទូងហើយដល់តែឃើញវាមិនសូវល្អដល់ជន់ចោលមកទៅខ្ទេចណាព្រោះពូជដែលយើងស្រាប់សាបទៅក្នុងស្រែហើយនឹងពូជនឹងយកមកប្រើវិញអត់បានទេមានន័យថាសេចក្តីល្អដែលយើងបានធ្វើទៅលើអ្នកដទៃហើយនឹងយើងចង់ទៅយកស្អីមកវិញអត់បានដូចជាពូជដែលយើងដាក់ទៅក្នុងស្រែរួចស្រែកទៅហើយអញ្ចឹងយើងមានតែថែទឹកថែអីឲ្យល្អដូចជាការសម្រួលចិត្តជួនកាលវាដោះល្អខ្លះមិនល្អខ្លះយើងថែរសាតាមបច្ចេកទេសអញ្ចឹងទៅប៉ុន្តែបើវាមិនដោះល្អក៏មិនដឹងថាធ្វើម៉េចដែរមានពេលខ្លះអញ្ចឹងសេចក្តីល្អរបស់យើងមិនមែនคล้ายទៅជាអាក្រក់ព្រោះអ្នកដតីមិនដឹងឯងឧទាហរណ៍ថាយើងខំធ្វើល្អសម្រាប់អ្នកដតីអត់ឃើញយើងធ្វើល្អមែនទេដូចជាយើងលាងដៃអញ្ចឹងគោលបំណងរបស់យើងលាងឲ្យស្អាតពួកដៃយើងវាក៏ក្រិចអញ្ចឹងយើងលាងឲ្យស្អាតហើយដល់អ្នកដតីថាដៃនៅតែក្រិចអាហ្នឹងគេថាប៉ុន្តែយើងមើលខ្លួនឯងមើលវាស្អាតអត់ស្អាតលាងហើយជ្រះហើយទោះបីអ្នកដតីថាមិនស្អាតតែវាស្អាតអានឹងមកពីភ្នែករបស់គេមានបញ្ហាអញ្ចឹងការវិនិច្ឆ័យរបស់គេបើគេវិនិច្ឆ័យមិនត្រូវមានន័យថាការវិនិច្ឆ័យរបស់គេនឹងវាមានបញ្ហាវាមិនមែនមកពីយើងមានបញ្ហាទេបើវាល្អហើយនោះដូចធ្លាប់លើកឧទាហរណ៍អញ្ចឹងថាមាសវាល្អរបៀបមាសតែបើមន់មិនស្គាល់មាសអានឹងវាជារឿងបោះមន់ហើយរឿងនេះដាច់ពីគ្នាប៉ិនមនុស្សយើងណានាដូចណានាអាត្មាក៏ធ្លាប់មាន feeling នឹងដែរធ្លាប់បង្រៀនសិស្សតាំងពីឆ្នាំ98មកក៏ធ្លាប់មានអារម្មណ៍បែបហ្នឹងដែរហើយយកមកថ្លឹងខ្លួនឯងមើលថាទេអំពើតដែលហ្នឹងបើអ្នកដតីយើងមិនធ្លាប់ជួយមកធ្វើដាក់យើងមិនសូវអន់ចិត្តទេនេះអាមនុស្សយើងជួយហ្នឹងអន់ចិត្តតែហ្មងហើយទីបំផុតទៅបានរੋចម្លើយខ្លួនឯងឃើញថាអ
បើសិនជាយើងមានបេះដូងជាអ្នកជួយពិតប្រាកដណាមានបេះដូងជាអ្នកជួយថាដូចឪពុកម្ដាយជួយគេហ្មងកូនកាន់តែមិនល្អកាន់តែពិបាកកាន់តែតាមចង់ជួយហ្នឹងប៉ុន្តែយើងវាចង់បានអាគុណសម្បត្តិបើគេធ្វើមិនល្អមកវិញជាអំលើកណាណាជាបញ្ហាធ្វើឲ្យអាល្អធ្វើឲ្យហ្នឹងអាសេចក្តីល្អដែលធ្វើឲ្យវាទៅជាលែងសូវល្អទៅវិញហ្នឹងហ្នឹងហើយតែបើថាគេធ្វើដល់ថ្នាក់នោះហើយមិនមែនបណ្ដោយទេអាត្មានិយាយអញ្ចឹងអញ្ចឹងគេលួចបោះកណាលួចទៅថាទេបើយើងធ្វើតាមច្បាប់បានធ្វើទៅយើងមានច្បាប់មានទម្លាប់យើងធ្វើទៅប៉ុន្តែកុំបោកអាមនុស្សធ្លាប់ជួយឬក៏អត់ធ្លាប់ជួយចូលគ្នាយើងគិតតែតាមច្បាប់ខុសហើយត្រូវហ្នឹងហើយគិតតែតាមខុសហើយត្រូវមិនថាអឺអញ្ចឹងកុំប្រកាន់គេយកអីយកទៅទេបើយើងគិតថាយើងដើរតាមច្បាប់បានប្រទេសមានច្បាប់មានទម្លាប់យើងធ្វើទៅសំបីតាព្រះមហោសុតហ្នឹងក៏លោកមិនតែឲ្យអាចារ្យសេនកៈធ្វើបាបលោកអីណាកាលនៅជាពុទ្ធិស័តអាចារ្យសេនកៈព្យាយាមសម្លាប់គាត់គាត់មិនថាអឺបើគេព្យាយាមសម្លាប់ហើយអនុគ្រោះឲ្យគេចុះសុខចិត្តស្លាប់ចុះមិនមែនទេមិនអញ្ចឹងដូចជាពេលដែលពួកអាចារ្យសេនកៈពាត់ជាប់ហើយតបព្រះអង្គតិចដល់ពេលជាប់នៅក្នុងព្រៃលើភ្នំហ្នឹងហើយស្បៀងវានៅតិចយើងស្ដាប់ពាក្យមួយដែលព្រះអង្គសម្ដែងថាជាយ៉ាងវេបសវតិនេះពាក្យថាអ្នកឈ្នះរមែងមានពីរីឯអ្នកចាញ់ក្រំគ្រាដូចជាទុកបុគ្គលណាលះការឈ្នះនិងការចាញ់នឹងចេញទៅដូចជាសុខដែលយើងអត់យល់ពាក្យព្រះអង្គថាពពុទ្ធអត់ឲ្យយកឈ្នះណានេះធ្វើឲ្យខ្សោយថាមែនមិនចង់ឲ្យឈ្នះយកឈ្នះគេតែក៏មិនឲ្យចាញ់គេដែរតែមានអារម្មណ៍ថាឈ្នះហើយមានអារម្មណ៍ថាចាញ់សឹកឈឺចាប់ដូចគ្នាមិនទៅចង់ឈ្នះគេដោយសេចក្តីអាក្រក់តែក៏មិនឲ្យគេមកធ្វើបាបយើងបានងាយៗដែរអញ្ចឹងឯងបានបញ្ញាហ្នឹងវាមានប្រសិទ្ធភាពត្រង់តែដោះស្រាយដោយមិនចាំបាច់ប្រើហិង្សាកន្លែងហ្នឹងដោយមហោសុតកន្លែងហ្នឹងអញ្ចឹងពួកតបគេច្រើនហើយហ្នឹងពពុទ្ធសាស្ត្រអីហ្នឹងអតិតកាពពុទ្ធឯងសន្សំបារមីជាបញ្ញាបារមីកាលហ្នឹងមិនស្ម័គ្រថាងាប់ទៅម៉េចបើឯងងាប់កូនចៅក៏ងាប់ដូចគ្នាដែរនាំទុកដល់គេដែរលោកប្រើបញ្ញាពេលយប់អីចឹងទៅឲ្យដុតភ្លើងគ្រប់កន្លែងដូចធ្វើមនុស្សច្រើនណាស់អញ្ចឹងណាប៉ុន្តែហើយអ្នកខាងក្រៅគេប្រើល្បិចគេហៅថាបិចបញ្ឈឺអាកំសាអណ្ដើកចេញមកប្រយុទ្ធគ្នាគេជេរធ្វើម៉េចឲ្យលោកខ្ញាល់កន្លែងហ្នឹងឃើញត្រូវការសេចក្តីអត់ធន់នេះហើយបើសិនឈើឆាវចេញមកតបតិចហើយគេតបច្រើនហ្នឹងហើយចង់បានអាពាកក្លាហានល្ងងហ្នឹងណាជឿការអ្នកខ្លះចង់បានតែអាពាកក្លាហានហ្នឹងចង់គេថាអីថាទៅពេលខ្លាំងធ្វើអន់មែនទៅបើយើងខ្សោយមែនហ្នឹងហើយខ្លាំងទៅចិត្តមិនកើតហើយមើលស្បៀងវានៅតែម្ដងជាង10ថ្ងៃហ្នឹងអស់ហើយហើយដល់ចឹងទៅចុះទៅក្រៅមិនបានអីមិនបានលោករនឹកវិធីជីកអង្គម៉ងក្រមដីបញ្ជូនតបចេញបើមិនចឹងទេស្លាប់អស់ហើយនៅខាងក្រៅនៅតែស្រែកវៃគោះវៃខ្មោងវៃខ្មោះវៃកងវៃស្គរធ្វើឲ្យសត្រូវនឹងគិតថាមានតាហានច្រើនណាស់ចឹងយប់ដុតភ្លើងគ្រប់កន្លែង
ដល់ពេលយប់ចុងក្រោយអីនោះសម្រេចចិត្តហ្នឹងបើមិនចេញមកវាយចូលប៉ិនយប់ហ្នឹងអត់ឃើញដុតភ្លើងដុតអីទៀតដល់ឡើងពាត់ទៅអស់ហលីងចេញអស់លីងហ្នឹងហើយអញ្ចឹងបានថាមានពេលខ្លះមិនបាច់ច្បាំងទេតែអាចមានវិធីផ្សេងអាចដោះខ្លួនរួចដោយប្រើបញ្ញារឿងប៉ុណ្ណឹងជាដើមហ្នឹងឧទាហរណ៍ដូចព្រះអង្គទៅដោះស្រាយរឿងនគរពីរឆ្លោះគ្នាអញ្ចឹងតែយើងសិក្សាធម៌ព្រះអង្គមិនច្បាស់ទេអ្នកយល់ធម៌ដំបូងខ្ជិលហ្មងអញ្ចឹងបានមុនមកយប់មិញនេះមានញាតិញោមមកពីខាងណាទេឆ្ងាយមកខាងម្នាក់ជាយន្តហោះ3មកក៏ថាមានញោមម្នាក់ហ្នឹងស្ដាប់ធម៌ស្ដាប់ធម៌ឈប់រស់ស៊ីអស់លីងឈប់ធ្វើការឈប់រស់ស៊ីអស់ហើយក៏ថាគាត់អ្នកយល់ធម៌អស្អីក៏ឈប់ធ្វើអីក៏ឈប់ថាស្មានថាហ្នឹងមិនមែនយល់ធម៌ប្រតិកម្មធម៌ពីព្រោះកាលណាយើងថែមពាក្យហិចយើងច្រឡំអាពាក្យនឿយណាយហើយនឹងពាក្យខ្ជិលវាច្រឡំគ្នាហើយថ្មធ្លាប់មាន feeling នឹងដែរកាលពីថ្មយល់ធោដំបូងថ្មខ្ជិលដែរនោះអូយគង់តែងាប់ម្ដងនឹងប្រឹងអីនេះថ្មចោលមុខវិជាស្អីស្អីចោលអស់លេខមិនថាទៅមិនមែនទេមែនយល់ធោទេអានេះដូចរោផ្លូវដើរឡើងឃើញមិនហើយថ្មយល់អារម្មណ៍បែបនឹងអ្នកដែលស្ដាប់ធោដំបូងនោះគង់តែងាប់តដែរនឹងប្រឹងអីពេកព្រះអង្គបានចែកជា2អាកិរិយបុគ្គលហើយនឹងអនាកិរិយបុគ្គលអាកិរិយបុគ្គលបុគ្គលមានផ្ទះបើកុហកអត់ផ្ទះមិនហៅថាអាកិរិយបុគ្គលទេហើយបើមិនរស់ស៊ីបានអីមានផ្ទះហើយដល់បើមិនចង់មានផ្ទះដល់ធ្វើដូចអាត្មាអញ្ចឹងហ្នឹងហៅថាអនាកិរិយបុគ្គលឬពាក្យមួយយ៉ាងទៀតយកហៅថាក្រហោះហ្នឹងមកពីពាក្យតាគេហៈប្រែថាផ្ទះហ្នឹងកហដ្ឋៈមកពីបាលីថាកហដ្ឋៈម្ចាស់ផ្ទះកោះប្រែថាម្ចាស់ផ្ទះនឹងឯគេហដ្ឋានហ្នឹងហើយផ្ទះអ្នកណាមិនមានផ្ទះសឹងមិនហៅថាកោះកើតទេកោះប្រែថាម្ចាស់ផ្ទះហ្នឹងហើយអញ្ចឹងមានពាក្យបុរាណលោកនិយាយថាកោះអត់ផ្ទះអត់ប្របីលោកសង្ឃអត់វិន័យមិនប្រសើរណាហ្នឹងហើយកោះត្រូវមានផ្ទះប្រសង្ឃត្រូវមានវិន័យអានឹងទីលំអរបស់អ្នកហើយបើថាទេអត់ទៅធ្វើការអត់អីដូចនៅស្រុកនេះបងប៊ីលមិនគ្រប់អឺឥឡូវទៅបងស្អីស្អីទឹកភ្លើងស្អីស្អីសອບគ្រប់មិនគ្រប់ហោះដល់បន្តិចដល់កូនរៀនអត់មានអីបងឲ្យកូនមិនកើតហោះហើយបើចឹងអាបញ្ហាកោតច្រើនឡើងទៅបដិបត្តិធម៌ណាស្ងប់អញ្ចឹងបានបងឲ្យបំពេញប្រយោជន៍ទី1ហៅថាតតធម្មមានការតប្រយោជន៍នឹងប្រឹងអត់ឲ្យខ្ជិលរហូតដល់ព្រះអង្គសំដែងបារាទេអ្នកដេកច្រើនអ្នកនិយាយច្រើនអ្នកខ្ជិលសវិនិច្ឆ័យទាំងអស់អត់យល់ពាក្យព្រះអង្គដល់អញ្ចឹងស្ដាប់ដំបងលហេងលហាងដឹងទៅធ្វើអីគង់ទៅងប់ដដែលទៅងប់ទៅបរមុនងប់ប្រឹងទៅណាកណ្ដាលថាប្រឹងដើម្បីអីតែប៉ុណ្្នឹងឯងហួរទិសដៅរបស់វាតែប៉ុណ្្នឹងឯងអឺឬអឺគាត់សួរថា what should I do អញ្ចឹងអឺគួរធ្វើមាន2រឿងទី1យើងត្រូវគិតតាមច្បាប់បើអាចទៅរួចហើយទី2អប់រំចិត្តរបស់យើងហើយឃើញបំណងនៃការជួយរបស់យើងអត់អាក្រក់ទេដោះតែ
តែការចង់បានអ្វីមួយយ៉ាងពីគេមកយើងលែងអន់ចិត្តហើយឲ្យវានៅតែត្រឹមច្បាប់ដែលរដ្ឋការអញ្ចឹងឈប់បោកអារឿងយើងជួយយើងជួយហ្នឹងវាល្អហើយសេចក្តីទុកគ្រប់យ៉ាងដោយការចង្អៀតចង្អល់ចិត្តខឹងចេះខឹងចុះអីសពគ្រប់តោមណោះអីទាំងអស់ពពសមុតឋានរបស់វាមកពីរបស់តែមួយគឺតណ្ហាតណ្ហាគឺយើងចង់ឧទាហរណ៍យើងឃើញមនុស្សខ្លាំងណាអានេះចរិតគួរឲ្យធុញដល់តែមិនពិតមិនមែនមកពីគាត់ទេណាបើគាត់ចរិតតែអញ្ចឹងហ្នឹងថាមកពីយើងវាចង់ឲ្យអញ្ចេះតែចង់ឲ្យអញ្ចេះតោះចិត្តយើងហ្នឹងចង់ឲ្យអញ្ចេះបើវាយើងទៅធុញគេហ្នឹងណាអីអាគាត់នេះអាក្រក់ដល់ចរិតវានេះវាយ៉ាប់បើអញវិញមិនអញ្ចឹងគេដឹងហើយបើគាត់នឹងជាអញហ្នឹងមិនហៅថាគាត់ហ្នឹងវាខុសគ្នាហ្នឹងបានគេឲ្យឈ្មោះថាគាត់នងហ្នឹងណែអាឡូយើងដើរទៅព្រៃបើសិនជាយើងចង់ឲ្យដើមនេះដូចដើមនោះចង់ឲ្យដើមនោះដូចដើមនោះអត់ទេអត់ដូចកើតទេប៉ុន្តែព្រៃទាំងអស់ហ្នឹងដែលហៅថាព្រៃមកពីវាចម្រុះដើមឈើថ្នោតវាមានលម្អរបស់ថ្នោតអឺដូងវាមានលម្អរបស់ដូងកសាំងវាមានលម្អរបស់កសាំងអញ្ចឹងទៅបើយើងចេះយកមកប្រើជាប្រយោជន៍បានទាំងអស់ក្នុងសង្គមយើងដូចគ្នាមនុស្សសិនមានប្រយោជន៍ទាំងអស់បើចេះប្រើនៅកាណាដាគេប្រើចោលបានយកចោលចោលលួចគេតាមកាលអាត្មាទៅមីងគាត់និយាយប្រាប់ថាមានម្នាក់ហ្នឹងវាឆ្លាតវាលួចលុយតាមអ៊ីនធឺណិតណាលួចតាមធ្វើមិនទេ bank account ហ្នឹងនៅពេលដែលសមាជិកទិញអីតាមអ៊ីនធឺណិតហ្នឹងគឺឲ្យអូតូម៉ាទិកចូលទៅ account របស់គាត់ហ្នឹងបន្តិចបន្តិចបន្តិចបកាក់ពីកាក់អីអត់ដឹងទេអត់ឲ្យដឹងទេដល់ពេលគេតាមដានចាប់បានទៅដំបូងគេយកដាក់គុកប៉ុន្តែគិតគិតទៅហេខាតមនុស្សនេះឆ្លាតណាអញ្ចឹងគេយកទៅឲ្យធ្វើគ្រូបរៀនខាងឯទីណាយកចោលទៅបរៀនហ្នឹងហ่ะមនុស្សខ្លះវាមានប្រយោជន៍អញ្ចឹងណាអញ្ចឹងបានប្រទេសប្រជាធិបតេយ្យភាគច្រើនហ្នឹងសំបីតែចោលហ្នឹងក៏គេបរៀនដែរខ្លះជាប់គុកចេញមកវិញចេះអូស្ត្រាលីហ្នឹងដូចធ្លាប់លឺញាតញោមនិយាយអញ្ចឹងវាថាងមនុស្សអាក្រក់បំផុតធ្វើចោលធ្វើអីហ្នឹងឯងប៉ុន្តែចោលគេឆ្នៃយកទៅប្រើកៅទៀតណាអញ្ចឹងបើវាមានតម្លៃរបស់វាស្អីក៏មានតម្លៃណាស់តែយើងអត់ចេះប្រើអញ្ចឹងមែនអភ័ព្វថ្មឃើញឲ្យតែឃើញស្អីឆក់បន្តិចទួយវាយចោលស្រុកយើងថ្មមើលទៅអ្នកវាយណាអាក្រក់ជាងចោលទេណាវាអ្នកខ្លះអត់ឃើញផ្ទាល់ភ្នែកគ្រាន់តែគេស្រែកថាចោលទៅវាយគេដែរថ្ងៃមុនឃើញថាវ័យច្រឡំទៅវ័យច្រឡំមនុស្សគោណាមួយគ្នាអត់ដឹងមកហ្នឹងចិត្តងប់ហើយអញ្ចឹងបានមិនស្អប់អំពើអាក្រក់ទេត្រូវដឹងថាអាកំពុងតែខឹងវ័យគេហ្នឹងក៏ជាអំពើអាក្រក់ដែរព្រោះយើងអត់បានជួយកែប្រែសង្គមឲ្យហត់ដូចឡានអីបុកប៉ះអីចឹងទៅអត់ព្រមទៅជួយមើលមនុស្សលបួសទៅវ័យអាទៅកង់សិនហ្នឹងហើយហើយដល់អញ្ចឹងទៅថាអ្នកខ្លះមិនទទួលខុសត្រូវរត់អាហ្នឹងតែបើមិនចាប់បើមិនវាយវារត់អ្នកខ្លះទោះបីចង់គិតក៏លែងហ៊ានគិតទេព្រោះវាឃើញឃើញថាតើបុកមិនរត់ងាប់ពុទ្ធមាលឺតកងឡាននិយាយទាំងអស់ថាបើបុករត់រួចសិនទៅហ្នឹងហើយសួរថាតើគាត់ចង់បុកទេអត់ទេភាកច្រើនគាត់អត់ចង់ទេអញ្ចឹងមិនអ្នកតកងឡានខ្លះគាត់ថាត្រៀមខោអាវគាត់ពាក់ពីរជាន់អញ្ចឹងរត់ទៅគាត់ដូរអញ្ចឹង
សួរថាតើអាការដែលយើងប្រើហិង្សាវ័យតកងឡានវ័យស្អីហ្នឹងវាបានប្រយោជន៍ដល់សង្គមទេអត់ទេវាធ្វើឲ្យមនុស្សខ្លាចធ្វើឲ្យមនុស្សដែលចង់ជួយហ្នឹងលែងហ៊ានជួយទៀតតែហ៊ាននៅហៅប៉ូលីសហ៊ាននៅចង់ជួយទៅពេទ្យហ្នឹងគេមកវាយងាប់ឡើយនងងាប់បាត់ហើយបើមិនរត់មិនហើយអ្នកទៅវាយគេហ្នឹងទៅហ៊ានទៅបុកគេដែររត់ដូចគ្នានោះជាងបានថាកំហឹងជាចំគួតមួយយ៉ាងខ្លីហើយវាពិបាកប្រសាទអញ្ចឹងបានធូរអញ្ចឹងអញ្ចឹងបានកាលអាត្មាទៅនិយាយនៅកាណាដាញោមម្នាក់គាត់អង់ស៊ីនញើគាត់សួរអាត្មាគាត់ស្ដាប់ទៅវាល្អគាត់ថាយីគុណដែលទៅនិយាយធូរអញ្ចឹងអញ្ចឹងប្រាប់ខ្មែរអត់អាត្មាទៅទេសសឹងរាល់ថ្ងៃញោមហើយចុះបើទេសរាល់ថ្ងៃមានមនុស្សខ្មែរសាហាវម៉េចមើលថាអ្នកវ័យមានស្ដាប់អាត្មាណាស្ដាប់ទៅនឹងអ្នកនៅវ័យអ្នកនៅអីមានស្ដាប់អីភាកច្រើននោះជាងបានថាយើងចង់បានតិចពីគំនោភ្លើងវាអត់តិចរួចទេនាំគ្នាផ្គុំភ្លើងប៉ុន្តែយើងស្រែកចង់បានតិចអត់បានទេហើយធៀបភ្លើងហ្នឹងវាចេញវិចិត្រមនុស្សនឹងខ្លាំងណាស់នឹងលើកឆ្លើយតបទៅម្ចាស់សំណួរអញ្ចឹងថាមានពីររឿងមួយគឺយើងដោះស្រាយតាមច្បាប់ហើយមួយទៀតកុំបោកអ្វីដែលជួយ forget it ថាល្អរបស់យើងនឹងអត់ខ្លាចជាអាក្រក់ទេនឹងរឿងដែលគេមិនដឹងគេទេជាអ្នកអាក្រក់នោះចែកគ្នាឲ្យដាច់សំណួរនេះឈ្មោះបែរជាឈ្មោះ nickname ឯឈ្មោះខ្ញុំគេអើខ្ញុំក្មេខ្ញុំក្មេអឺសួរថាតើឈ្មោះរាជវង្សភូមិឋានស្រុកពីចំនួនព្រះពុទ្ធមកដល់សពថ្ងៃនៅដដែលឬយ៉ាងណាតាមអឺកន្លែងខ្លះនៅដដែលកន្លែងខ្លះដូរដូចតែខ្មែរយើងដែរនោះដូចជាពរាណសីមិនហៅថាពរាណសីហៅថាវារាណសីអឺកយាសីសប្រទេសហៅថ្ងៃគេហៅថាកយាដែនកករហៅថ្ងៃនៅទីក្រុងញូដេលីប៉ុន្តែគេហៅករករត់ដែរនៅខ្លះខ្លះហើយសាវថីគេអានសំនៀងរបស់គេហៅថាសាវថីអញ្ចឹងទៅអកុសិណារាហៅថាកុសិណកាយ៉ាងវានៅសំនៀងដើមច្រើនចង់ដឹងសិក្សាស្រាវជ្រាវថែមទៀតបងអឹមថ្ងៃនេះប្រហែលជាសុំចប់មុនម៉ោងតិចប្រហែលជា15នាទីទៀតសុំបញ្ចប់វណ្ណៈ farmerខ្ញុំកណាសូមក្រាបថ្វាយគុំសពគ្រប់សួរថាស្ទើរតែគ្រប់វត្តពេលយកបច្ច័យនិងចង្ហាន់ទៅប្រគេនព្រះសង្ឃអាចារ្យសូត្រធម៌ហើយឲ្យចាក់ទៅក្នុងចានពេលសួរតាអាចារ្យថាជ្រោចឲ្យខ្មោចតើបើមិនជ្រោចខុសដែរឬអត់ម៉ែនិយាយពីការជ្រោចទឹកនឹងបន្តិចគឺថាឲ្យទឹកតេខេណោទុកតេខេណានិងឧតកៈប៉ុណ្ណផ្សំចូលគ្នាទៅជាតេខេណោទុមានន័យថាទឹកតេខេណាដោយសារយើងដឹងហើយឥណ្ឌាសពថ្ងៃក៏នៅតែបរិភោគដៃបាយនឹងដៃអញ្ចឹងតើកាលណាបរិភោគនឹងដៃបលៈដៃ
ពេលបរិភោគរួចគេលាងដៃហើយសម័យពុទ្ធអញ្ចឹងព្រះសង្ឃលោកឆាន់នឹងដៃនៅពេលដែលឆាន់ហើយគេយកទឹកមកលាងពហោះលោកហើយដល់ពេលយើងឥឡូវហ្នឹងឆាន់សភាឆាន់អីអញ្ចឹងទៅមានប្រឡាក់អីទៀតដល់យកមកចង់លាងលោកថាំងមិនបាច់ទេតែហ្នឹងមិនបាច់លាងចាក់ចោលតែយើងជាឃើញតាហ្នឹងចាក់ចោលហ្នឹងទៅទៅជាវិធីមួយទៅគេចាក់ទឹកចោលសិនហ្នឹងហើយវាទៅជាយ៉ាងកេងជ្រោចទឹកទៅហ្នឹងហើយតាមពិតអាហ្នឹងប្រពៃណីទេមិនប្រពុតឯណាទៅបរៀនមកទេព្រោះអង្គនៃតក្កណានុប្បទានមានតែ3ទេទី1គឺសីលទានហ្នឹងតេតេធ្វើចំពោះអ្នកមានគុណធម៌ល្អមានសិលហើយទី2ឧទ្ទិសបេតានាំងដោយផ្លូវចិត្តកាយវិជារបស់យើងនេះទេមិនពាក់ព័ន្ធរឿងទឹកទេហើយទី3អាស្រ័យទៅលើពពួកសត្វនោះបានដឹងអនុមោទនាឬអត់តែប៉ុណ្្នឹងឯងនៃតក្កណាប៉ុណ្្នឹងរឿងទឹករឿងថែមឯងរឿងលាងដៃសោះហ្នឹងនឹងវាទៅជាយ៉ាងកេងជ្រួចទឹកទៅនឹងយ៉ាងមិនថាអានឹងនឹងហើយស្មាមដែរធ្វើទេមកញ៉ាំមែនទេតែធ្វើអឺគេគាត់ចេះតាមគ្នាមកប៉ុណ្្នឹងហើយឥឡូវខ្មែរយើងទៅចេះតាមចិនទៅទៀតស្មាទៅបារាំងឃើញគេសរសេរឈ្មោះអ្នកស្លាប់មកសោតបណ្ដាដុតឈ្មោះអ្នកហ្នឹងអីហ្នឹងស្មាចេះសង្វេគថាថាញាតិញោមចុះមិនដឹងហើយយើងមិនក៏មិនប្រាប់គាត់ហ្នឹងហើយដល់ឃើញលោកចិនលោកអីគេធ្វើលោកថៃអីគេធ្វើទៅធ្វើតាមគេខ្លាចគេអត់មុនវាទៅជាអញ្ចឹងខ្លាចអញ្ចឹងអត់កើតសោះហើយតិចទៀតលោកទៅឆ្លងទៅដល់ស្រុកខ្មែរថែមពិធីមួយទៀតហើយតែធ្លាប់បាន14 10ឆ្នាំគេថាប្រពៃណីទៀតណាប្រពៃណីកើតអញ្ចឹងកើតតែមើលតតគ្នាអញ្ចឹងអញ្ចឹងអាត្មាធ្លាប់លើករឿងឲ្យស្ដាប់ថាប្រពៃណីមកពីឃើញអ្នកមុនហើយអ្នកមុនគាត់មានគោម្ដងសំបីតែរឿងដុតក្រដាស់ដុតអីបោះចិនអីហ្នឹងក៏គេមានប្រវត្តិរបស់គេត្រឹមត្រូវដែរតែដល់យើងធ្វើយើងវាអត់យល់ដូចគេពីពាក់ព័ន្ធនឹងមន្ត្រីគេទៅប្រឡងស្អីដល់ពេលមកគេដឹងគុណម៉ែឪគេគេធ្វើស្អីហើយពីមុនមកក៏អត់មានដែរវាកើតត្រឹមមន្ត្រីមួយរបស់ចិនអីចឹងណាហ្នឹងហើយប៉ុន្តែមុនញោមម្នាក់នៅប៉ោយប៉ែតមកចម្រើនពោផងគាត់ថាតាំងស្ដាប់ថ្មយល់មកមួយខែគាត់ចំណេញហប់សិបម៉ឺនឬគឺដល់លានក៏មានដែរស្ដាប់ធัวចំណេញគាត់ថាស្ដាប់ធัวចំណេញណាឬក៏មួយឆ្នាំមួយឆ្នាំគាត់អស់រាប់លានគាត់ទៅធ្វើអាឆេងមេងគាត់ទៅធ្វើអស់ច្រើនណោះគាត់ថា4មុខលះអស់3នៅសល់មួយទៀតគាត់ថាទៅលះអស់3ក្នុងមួយឆ្នាំមួយឆ្នាំគាត់ចំណេញរាប់លានគាត់គិតថាអាចំណាយខុសហ្នឹងណាហ្នឹងឯងអញ្ចឹងមកថាគ្រាន់តែយល់ត្រូវមួយអត់អស់លុយអារឿងបដេះបដាហ្នឹងឯងកាត់បន្ថយហ្នឹងហើយសិតតែជ្រូកទាំងមូលសិតតែស្អីស្អីហើយក្រដាស់យកក្រដាស់លុយមែនទេទៅទិញក្រដាស់ខ្លាំងខ្លាយយកទៅចង់ឲ្យខ្មោចជាប់ទោសហើយមិនហ្នឹងហ្នឹងហើយត្រូវហ្នឹងគាត់និយាយថ្ងៃមុនសើចតើគាត់ថាគាត់មិនដឹងថាស្ដាប់ធោះចំណេញស្ដាប់ធោះដល់បោកដល់បោកលុយមើលនោះសល់អង្កាលទៅនៅជឿផ្ដេសផ្ដាសក្នុងមួយឆ្នាំឆ្នាំអស់រាប់លាននឹងដើម្បីឲ្យតារុងសុយនឹងវាឡើងឲ្យអារិយស័យនឹង
ឡើងហើយតែមានឡើងមានឡើងណាគេឡើងទៅគ្រូនោះណាគ្រូតែគ្រូឲ្យរៀបចំនឹងគ្រូអ្នកឲ្យរៀបចំហ្នឹងហ្នឹងហើយចំណេញអ្នកណាចំណេញយើងនឹងអាត្មាមានទៅទៀមទាភិហ៊ុននេះគេនិយាយឲ្យត្រូវហ្នឹងឯងអម្នាក់ទៀតនេះឈ្មោះនេះដាក់មិនឈ្មោះមែនទេឈ្មោះថាចង់ឲ្យអ្នកយល់សុំសួរថាតើប្រសងធ្វើកិរិយាកិច្ចចំពោះការិយាវាសដូចជាសួរសុកទុកគួសំក្រោកទទួលតើមានត្រូវទោសអាបត្តិអីទេតាមហាមហាមតែរឿងសំពះរឿងថ្វាយអង្គមឯកកិច្ចគួសំផ្សេងផ្សេងមិនមានហាមទេនឹងការសួរសុខទុក្ខមុនក៏អត់មានហាមអីដែរជាទំនាក់ទំនងលិនដាលោកនេះសួរថាតើបុគ្គលចូលចិត្តប្រើរបស់ណាដែលថ្លៃថ្លៃមានឈ្មោះវត្ថុទំនើបទំនើបតើបុគ្គលនោះសម្បូរទៅដោយបុណ្យឬមួយបុគ្គលនោះសម្បូរទៅដោយលោភៈពាក្យយើងនិយាយមិនច្បាស់ជាងការពាក្យថាបុណ្យយើងសំដៅទៅលើវិបាកបើយើងសំដៅទៅលើវិបាកដែលគេអាចមានរបស់ល្អល្អហ្នឹងវាពាក់ព័ន្ធនឹងផលវិបាករបស់បុណ្យចឹងមែនហើយក៏ប៉ុន្តែបើពាក់ព័ន្ធនឹងរឿងលោភៈរបស់ល្អវាគ្រាន់តែជាផ្នែកមួយមិនមែនថាអត់ឥទ្ធិពលសោះទេណារបស់ល្អហ្នឹងក៏ជាផ្នែកមួយនាំឲ្យលោភៈកើតដែរប៉ុន្តែមែនទែនទៅវាអាស្រ័យលើខាងក្នុងដូចជារឿងព្រះអង្គឧទាហរណ៍ថាសត្វប្រជិកនឹងវាទៅជាប់អវរពេញពីងហើយដល់ហើយរើអត់រួចហើយតម្រៃទៅជាប់នៅក្នុងពួរធំខ្សែធំប៉ុន្តែតម្រៃនឹងរើរួចអវរពេញពីងសរសៃពេញពីងនឹងវាអត់មានអីខ្លាំងទេប៉ុន្តែដល់កម្លាំងរបស់សត្វបជីកនឹងវាតិចឬអរួចហើយដល់តម្រៃវោធំតែរើដាច់ព្រះអង្គសួរថាតើចំណងណាចំណងខ្លាំងតើចំណងចងតម្រៃឬក៏ចំណងចងសត្វបជីកមិនសំខាន់ថាចំណងនោះប៉ុណ្ណាទេសំខាន់ថាតើនៅនឹងរួចអត់អញ្ចឹងព្រះអង្គថាចំណងចងតម្រៃនោះអត់ខ្លាំងទេព្រោះតម្រៃរើរួចចឹងអាចចំណងចងតម្រៃនឹងស្មើនឹងស្អីទំនើបប្រាសាទវិមានអីទាំងអស់ហ្នឹងនឹងព្រះអង្គប្រៀបហើយព្រះអង្គលើកឧទាហរណ៍បរោះម្នាក់ហ្នឹងមានផ្ទះលខោកលខាប្រពន្ធនោះក៏មិនស្អាតអីចឹងណាពេលទៅឃើញភិក្ខុលោកបណ្ឌបាទឃើញលោកបានចង្ហាន់ល្អចឹងទៅលោកម្ចាស់នឹងស្រួលអីចឹងនឹងគិតបួសដែរតែអញ្ចឹងមានអីបោះតាប៉ិនបោះទៅធ្វើអីខ្លះលោកបរៀនវិន័យនេះត្រូវចេះអើយនៅ1000អញមានគ្រូសួរជាងហ្នឹងហ្នឹងហើយអញ្ចឹងព្រះអង្គប្រៀបធៀបថាកូនស្ដេចកូនមន្ត្រីដែលគេលះបង់បានណាអាចំណងអស់ហ្នឹងអត់មមទេតែអ្នកក្រក៏ដោយតែតែជាប់អាចំណងហ្នឹងឲ្យមមអញ្ចឹងវានៅលើខាងក្នុងនេះទេហ្នឹងហើយបើក្រណាជាធម្មតាលោភៈវាជួបនឹងរបស់ល្អល្អវាតែងតែកើតធម្មតាប៉ុន្តែបើយើងនិយាយពីការលះលោភៈវិញវាមិនអាស្រ័យលើ
របស់ខាងក្រៅឯងហើយលោកភកកើតបើយើងកាន់តែបន្ទោសហ្នឹងលោកឥឡូវប្រើសិទ្ធិរបស់អាត្មាកំពុងប្រើដែរមិនមើលខាតអាត្មាឃើញហ្នឹង iPhone ហ្នឹងគាត់តែគេប្រកេនហ្នឹងហើយអញ្ចឹងមិនថ្ងៃណាទេអ្នកអាត្មាគេសម្ភាស VOA សម្ភាសតេសួរអាត្មា Hello VOA ហ្នឹងហ្នឹង Hello VOA សួរមិនអ្នកវិធីកសួរអ្នកក្រៅសួរថាតើលោកសង្ឃប្រើទូរស័ព្ទអីបានអត់ហាមិនសួរអញ្ចឹងបើអាត្មាមិនប្រើញោមទេមកអាត្មាមិនកើតវាសំខាន់តែទៅយើងប្រើដើម្បីអីហ្នឹងហើយអមែនថាងទលឈប់ប្រើរបស់ហ្នឹងយើងសង្កល់ថាអូលោកនោះល្អណាស់អត់ប្រើទូរស័ព្ទអីទេអត់ប្រើកុំព្យូទ័រនេះល្អណាស់វាមិនដែល100ឆ្នាំមុនអត់មានអានឹងផងមិនក៏មានមនុស្សខូចខូចវានៅនេះហ្នឹងហើយសម័យពពុតខ្វះអីមនុស្សខូចទេវតាអីនេះជើងកາງសុតអត់ទូរស័ព្ទប្រើផងនំណាយើងខូចវានៅខាងក្នុងបើអត់ក៏ភ្លើងគេប្រើស្នាគេប្រើធ្នូនៅតែសម្លាប់មនុស្សបានហ្នឹងហើយសម័យណាក៏ដោយដូចប៉ាណាទេបាទហ្នឹងឥឡូវយើងថាសម្លាប់គ្នាដល់ប្រើក៏ភ្លើងអីហើយបើយើងគិតថាបើកាន់ក៏ភ្លើងសត្វតែមនុស្សអាក្រក់ក៏មិនមែនទេនៅអាមេរិកទិញក៏ភ្លើងបានគ្រប់គ្នាប៉ិនអ្នកអត់សម្លាប់គេនៅតែអត់សម្លាប់ចឹងហ្នឹងហើយហ្នឹងហើយអញ្ចឹងបានគេប្រើពាក្យមួយថាកំភ្លើងមិនសាហាវទេមនុស្សសាហាវហ្នឹងមិនត្រូវអញ្ចឹងរបស់របរសម្រាប់ប្រើប្រាស់ទាំងអស់ដូចកបាត់អញ្ចឹងបើយើងយកមកហាន់បន្លែយើងយកមកកាប់អស់មានប្រយោជន៍យកទៅកាប់មនុស្សជាប់គុកអាហ្នឹងដូចគ្នាអញ្ចឹងដែរយើងនៅសិតឆ្ងាយឆ្ងាយពីគ្នាបើមិនជាយើងអត់ផ្សាយតាមហ្នឹងយើងមិនដឹងថាថ្ងៃណាបានស្ដាប់ប៉ិនបើយើងប្រើក្នុងលក្ខណៈអាក្រក់វាអាក្រក់ហើយស្អីក៏ដោយដករបស់ទាំងអស់ហ្នឹងចេញនៅតែខ្លួនតទេនឹងក៏មនុស្សមិនឈ្មោះរបស់រិទ្ធសុទ្ធដែរបើសិននៅតែខ្លួនតទេបរិសុទ្ធព្រះអង្គឲ្យបួសតាមអាចារ្យបាត់ហើយអាចារ្យមិននឹងមានអីស្លៀកផងហ្នឹងហើយអញ្ចឹងប៉ុណ្្នឹងថ្ងៃហ្នឹងមិនតទៅទៀតទេអាត្មាសូមបញ្ចប់មុនម៉ោងកន្លះម៉ោងព្រោះលឺលោះខ្វះខាតយ៉ាងណាសូមអធិស្ឋានពីកណ្ដាញាតិញោមសន្យាជួបគ្នានៅសប្ដាហ៍ក្រោយទៀតសូមនមស្ការលានិងចម្រើនពរលា